អ្នកវិភាគនយោបាយសង្គមប្រមាណថាលោកហ៊ុនសែននឹងប្រឹងលុបដានប្រវត្តិសាស្ត្រព្រំដែនកម្ពុជាវៀតណាមក្នុងការលួចបង្កើតខ្សែបន្ទាត់ព្រំដែនថ្មីដោយរំលោភបំពានទៅលើរដ្ឋធម្មនុញ្ញកម្ពុជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងច្បាប់អន្តរជាតិនានាអនុប្រធានក្រុមប្រឹក្សាពិភាក្សានៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យនិងជាអ្នកវិភាគនយោបាយសង្គមលោកកឹមសុខបានរិះគន់ថាការព្យាយាមលុបដានប្រវត្តិសាស្ត្របំបត្តិទឹកដីខ្មែរហើយប្រឹងរៀបចំផ្សព្វផ្សាយបំភាន់ជាតិឯងរបស់រដ្ឋាភិបាលកម្ពុជាជាទង្វើក្បត់ប្រជារាស្ត្រខ្មែរមិនអាចប្រកែកបានឡើយលោកអះអាងថាកលឹះដែលត្រឹមត្រូវដើម្បីការពារកម្ពុជាពីមហន្តរាយទឹកដីនោះគឺលោកហ៊ុនសែនត្រូវប្រើប្រាស់ច្បាប់អន្តរជាតិជាធរមាននិងស្នើសូមអ្នកបច្ចេកទេសអង្គការសហប្រជាជាតិសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយជាពិសេសអ្នកបច្ចេកទេសបារាំងដែលជាម្ចាស់គំនូសដើមនៃផែនទីរបស់កម្ពុជាការរិះគន់នេះធ្វើឡើងក្រោយពេលដែលរដ្ឋាភិបាលកម្ពុជារៀបចំវេទិកាផ្សព្វផ្សាយស្តីពីការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនកម្ពុជាវៀតណាមនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020ព្រឹកមិញនេះនៅឯទីស្តីការគណៈរដ្ឋមន្ត្រីបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាសម្រេចប្រើប្រាស់ផែនទីថ្មីខ្នាត1លើ 25,000 ដើម្បីកំណត់ព្រំដែនរបស់ខ្លួនជាមួយនឹងប្រទេសវៀតណាមនៅពេលកន្លងមកនេះផែនទីឋានលេខាព្រំដែនខ្នាត1លើ 25,000 ត្រូវបានប្រទេសទាំងពីរកម្ពុជាវៀតណាមរៀបចំពិធីប្រគល់ទទួលកាលពីថ្ងៃទី1ខែសីហាឆ្នាំ2020នៅច្រកព្រំដែនអន្តរជាតិមុកបាយខេត្តតៃនិញប្រទេសវៀតណាមរវាងគណៈប្រតិភូកម្ពុជាដឹកនាំដោយលោកវ៉ាកំហុងនិងគណៈប្រតិភូវៀតណាមដឹកនាំដោយលោកលេហ៊ុយត្រុងអនុរដ្ឋមន្ត្រីនៃក្រសួងការបរទេសនិងជាប្រធានគណៈកម្មការចម្រុះខណ្ឌសីមានិងបោះបង្គោលព្រំដែនវៀតណាមការរៀបចំប្រគល់ទទួលផែនទីនេះបានធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែននិងលោកងៀនស៊ុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមបានចុះហត្ថលេខាទទួលស្គាល់បង្គោលព្រំដែននៃប្រទេសទាំងពីរដែលសម្រេចបានចំនួន 84% កាលពីថ្ងៃទី5ខែតុលាឆ្នាំ2019កន្លងទៅកាលពីថ្ងៃទី16ខែសីហាឆ្នាំ2020លោកហ៊ុនសែនបានអួតថាក្រោមការបង្កើតខ្សែបន្ទាត់ព្រំដែនថ្មីដោយប្រើខ្នាតផែនទី1លើ 25,000 នេះកម្ពុជាចំណេញដីពីខាងភាគគីវៀតណាមដល់ទៅ 2,000 ហិកតាឯណោះដូច្នេះលោកចោទថាអ្នករិះគន់រដ្ឋាភិបាលរបស់លោកដែលកំពុងដឹកនាំសប្តាហ៍ថ្ងៃនេះគឺជាក្រុមញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបង្កឲ្យមានសង្គ្រាមជាមួយនឹងប្រទេសជិតខាងក្នុងតំបន់ចំណែកលោកអ៊ុំសំអានតំណាងរាជអតីតគណៈបក្សសង្គ្រោះជាតិទទួលបន្ទុកកិច្ចការព្រំដែនបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាវេទិកាផ្សព្វផ្សាយស្តីពីការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនកម្ពុជាវៀតណាមគ្រាន់តែជាល្បិចកលរបស់លោកហ៊ុនសែនធ្វើឡើងដើម្បីបន្លំភ្នែកពលរដ្ឋតែប៉ុណ្ណោះត្បិតកម្ពុជាមិនបានចំណេញដីពីវៀតណាមដោយការអួតអាងរបស់លោកហ៊ុនសែននោះឡើយលោកអះអាងថាដើម្បីឲ្យមានដំណាភាពលើកិច្ចព្រំដែននេះត្រូវតែមានការចូលរួមដឹងឮពីគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលសារព័ត៌មានឯករាជ្យជាតិនិងអន្តរជាតិព្រមទាំងធ្វើឡើងស្របទៅនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែរទោះជាយ៉ាងណាក៏ដោយប្រធានគណៈកម្មការកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងធ្លាប់អះអាងនៅក្នុងពិធីប្រគល់ផែនទីទៅក្រសួងនិងស្ថាប័នមួយចំនួនរបស់កម្ពុជាដើម្បីប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី27ខែសីហាថារដ្ឋាភិបាលកម្ពុជាគ្រោងយកផែនទីថ្មីខ្នាត1លើ 25,000 នេះទៅតម្កល់នៅអង្គការសហប្រជាជាតិដើម្បីទុកជាផែនទីប្រវត្តិសាស្ត្ររបស់កម្ពុជាទៅជំនាន់ក្រោយប៉ុន្តែក្រុមចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបានទាត់ចោលផែនទីថ្មីរបស់កម្ពុជាខ្នាត1លើ 25,000 ថាជាផែនទីខុសច្បាប់ក្នុងចេតនាកាត់ទឹកដីខ្មែរឲ្យទៅវៀតណាមបន្ថែមទៀតត្បិតផែនទីនេះកើតចេញពីផែនទីខ្នាត1លើ 100,000 ដែលបោះពុំនៅប្រទេសវៀតណាមនិងផែនទី UTM ខ្នាត1លើ 50,000 ដែលទាហានអាមេរិកប្រើប្រាស់សម្រាប់តែសម័យសង្គ្រាមវៀតណាមតែប៉ុណ្ណោះយ៉ាងនេះក្តីរដ្ឋាភិបាលលោកហ៊ុនសែនតែងតែប្រើពាក្យបន្លំថាដូចមាននៅក្នុងផែនទីខ្នាត1លើ 100,000 ជាប្រចាំនោះក្រុមអ្នកខ្លំមើលបញ្ហាព្រំដែនអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបោះបង់ចោលរាល់សន្ធិសញ្ញាខុសច្បាប់នានាដែលខ្លួនបានចុះហត្ថលេខាជាមួយនឹងវៀតណាមកន្លងមកនិងងាកទៅរកច្បាប់និងយន្តការអន្តរជាតិដើម្បីបញ្ជាសង្គ្រាមពីការដោះស្រាយលើបញ្ហាព្រំដែនជាមួយនឹងបណ្ដាប្រទេសជិតខាងនោះ